អរគុណកម្ពុជា3000ដែលបានលើកស្ទួយពីសម្បត្តិវប្បធម៌អរិយធម៌កម្ពុជាហើយបានបង្ហាញពិភពលោកអំពីកម្ពុជាមិនដូចក្រុមប្រឆាំងនិយមជ្រុលមួយក្តាប់ដែលតែងតែលៀបពណ៌និងចោទប្រកាន់ប្រទេសខ្លួនឯងជាប្រទេសអាក្រក់កម្ពុជា3000ផ្ដល់អត្ថប្រយោជន៍អ្វីខ្លះមកដល់កម្ពុជាយ៉ាងណាមិញអបអរសាទរកម្ពុជាដែលទទួលបានសិទ្ធិក្នុងការរៀបចំព្រឹត្តិការណ៍លំដាប់ពិភពលោកដែលជាព្រឹត្តិការណ៍ប្រមូលផ្ដុំរជនទំនើបទំនើបលំដាប់សេដ្ឋីនៅក្នុងពិភពលោកមកដល់កម្ពុជាយើងឃើញថាកម្ពុជាគឺជាប្រទេសតូចមែនតែមានបេះដូងធំដែលទទួលបានឈ្មោះថាប្រទេសតូចតែបេះដូងធំក្នុងសម័យកាលសុខសន្តិភាពយើងឃើញថាអ្វីគ្រប់យ៉ាងសុទ្ធតែអាចកើតទៅបានអត្ថប្រយោជន៍ដែលទទួលបានពីព្រឹត្តិការណ៍ប្រមូលផ្ដុំរថយន្តទំនើបៗនេះទី1ជំរុញទៅលើវិស័យទេសចរណ៍និងសេដ្ឋកិច្ចយើងដឹងហើយថាកម្ពុជាគឺជាប្រទេសដែលសម្បូរទៅដោយសម្បត្តិវប្បធម៌បេតិកភណ្ឌពិភពលោកជាពិសេសនោះគឺអង្គរវត្តដែលមានតែមួយនៅក្នុងពិភពលោកដែលព្រឹត្តិការណ៍ប្រមូលផ្ដុំរថយន្តទំនើបនេះបានរៀបចំឡើងទីនៅទីក្រុងភ្នំពេញនិងទីក្រុងសៀមរាបដែលយើងឃើញថានៅតំបន់សម្បត្តិវប្បធម៌បេតិកភណ្ឌពិភពលោកនោះគឺតាំងរថយន្តទំនើបនៅមុខប្រាសាទអង្គរវត្តសបញ្ជាក់បង្ហាញឲ្យឃើញអំពីតម្លៃដ៏មហិមារបស់កម្ពុជាទៅដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិដើម្បីមកកម្ពុជាទស្សនាទី2ការរួមចំណែកសប្បុរសធម៌ការបរិច្ចាគវិភាគទានជូនមន្ទីរពេទ្យកុមារអង្គរតាមរយៈការបង្ហាញប័ណ្ណបង្ហាញរបស់តំណាងក្រុមហ៊ុនជីបមុងគ្រុបដែលជាក្រុមហ៊ុនលំដាប់នៅក្នុងប្រទេសកម្ពុជាបានបញ្ជាក់អំពីការប្រមូលមូលនិធិដើម្បីជួយដល់កុមារអង្គរវាជាការចូលរួមចំណែកដ៏ធំសម្រាប់ជាតិទី3ទទួលបានចំណូលដោយផ្ទាល់ដល់ប្រជាពលរដ្ឋក្នុងតំបន់នៅពេលណាមានព្រឹត្តិការណ៍នៅពេលណាមានដំណើរកំសាន្តនៅពេលណាមានទេសចរនោះហើយធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងតំបន់អាចបង្កើតប្រកបរកស៊ីធ្វើអាជីវកម្មកាន់តែទូលំទូលាយកាន់តែមានសក្តានុពលទី4គៀនកអ្នកវិនិយោគអន្តរជាតិតូចធំមកកម្ពុជាយើងដឹងហើយថាព្រឹត្តិការណ៍ប្រមូលផ្ដុំរថយន្តទំនើបៗឬក៏កម្បល3000នេះណាពោពេញទៅដោយអ្នកជំនួញនិងអ្នកវិនិយោគដែលមានលំដាប់ពិភពលោកបានធ្វើដំណើរចូលរួមក្នុងព្រឹត្តិការណ៍នេះវាជាសញ្ញាមួយបញ្ជាក់ឲ្យឃើញថាយើងមានឱកាសក្នុងការផ្សព្វផ្សាយពីសក្តានុពលនៅកម្ពុជាដល់អ្នកចូលរួមពិតប្រាកដហើយវាជាឱកាសក្នុងការគៀងគរវិនិយោគកិនដើម្បីឲ្យមករកស៊ីនៅកម្ពុជារកស៊ីនៅកម្ពុជាទី5បុគ្គលល្បីៗនៅក្នុងពិភពលោកបានចូលរួមច្រើនដូច្នេះមនុស្សសារព័ត៌មាននៅក្នុងពិភពលោកប្រកាសណាស់តាមដានតាមរយៈការផ្សាយផ្ទាល់ពីប្រទេសយើងពីប្រទេសយើងគឺប្រទេសកម្ពុជាយើងឃើញហើយថាបុគ្គលល្បីដែលបានឡាយកាលពីយុគមិញអាយសូគាត់បានបង្ហាញហើយគាត់ទទួលបាននូវអារម្មណ៍រំភើបដែលទទួលបានអ្នក subscriber រហូតដល់30លាននៅលើទឹកដីកម្ពុជាហើយគាត់ក៏ធ្វើការអបអរសាទរនៅលើទឹកដីកម្ពុជាដែរដែលបង្ហាញឲ្យឃើញថាកម្ពុជាពិតជាអស្ចារ្យហើយក្នុងឱកាសនេះដែរក៏សូមអរគុណបងបងអាជីវករអ្នកជំនួញល្បីល្បាញនៅកម្ពុជាសិល្បករសិល្បករនីជាពិសេសនេតការីគុណអានដែលបានបង្ហាញដែលបានឆ្លៀតនៅក្នុងឱកាសនោះបង្ហាញទង់ជាតិខ្មែរនៅក្នុងការឡាយរបស់លោកតារាលំដាប់ពិភពលោកអរគុណ JB សម្រាប់ការមកដល់កម្ពុជាហើយជួយផ្សព្វផ្សាយកម្ពុជាហើយជួយដល់មន្ទីរពេទ្យកុមារអង្គរទៀតអរគុណអ្នកទាំងអស់គ្នាដែលបានជួយលើកស្ទួយវប្បធម៌អរិយធម៌កម្ពុជាឲ្យកាន់តែមានភាពត្រចះត្រចង់អរគុណ Gumball 3000ដែលធ្វើឲ្យកម្ពុជាមានឈ្មោះជាប្រទេសតូចតែបេះដូងធំម្ដងទៀតយ៉ាងកក្រឹកកក្រែងអរគុណ Gumball 3000ដែលជួយឲ្យកម្ពុជាឈរលើឆាកអន្តរជាតិយ៉ាងអស្ចារ្យអរគុណ Gumball 3000ដែលបានលើកស្ទួយ
ពីសម្បត្តិវប្បធម៌អរិយធម៌កម្ពុជាហើយបានបង្ហាញពិភពលោកអំពីកម្ពុជាមិនដូចក្រុមប្រឆាំងនិយមជ្រុលមួយក្តាប់ដែលតែងតែលៀបពណ៌និងចោទប្រកាន់ប្រទេសខ្លួនឯងជាប្រទេសអាក្រក់